មីក្រមនៃទានស៊ីឈ្នួររបស់រុស្ស៊ីប្រឆោមមុខនឹងការដកសិទ្ធជាមេទឹកនាំក្រុមនេះព្រោះតែមានចំនួនជាមួយនឹងអដាំស្នៃរបស់រុស្ស៊ីនិងត្រូវចោទថាមានការភូតកុហកដែលអាចអាងថាតរបស់ខ្លួនកំពុងតែជุกជិញនៅសមរភូមិបាក់មូដែលទីបំផតតបរបស់ក្រុមនេះស្លាប់សងតែ50%ចាប់តាំងពីសង្គ្រាមផ្ទុះឡើងមកនោះក្រុមទានស៊ីឈ្នួរ បាទលោកជែនហ្គេនីប្រកុសិនីត្រូវបានរៀបកម្មខាមានគ្នា80000នាក់ហើយបើតាមសាវរមានទូរីនៅអំចប់ផ្សាយថាតបរបស់ក្រុមទីហានស៊ីឆ្នាំនេះស្លាប់ ដល់ទៅលើស50%ហើយនោះឥឡូវនេះការផ្សាយរបស់ប្រភពព័ត៌មានមួយនេះបានឲ្យដឹងកាលពីថ្ងៃទី16មីនាថាជំនួសលោកយ៉ែនហ្គេនីប្រីកូស៊ីនជំនួសនឹងអដាមស្នៃនេះក្រសួងការពីចាររបស់រុស្ស៊ីកំពុងតែស្រុចស្រាវបំផុតដែលមើលទៅបរិះនេះมันអាចຕົកនឹងដំណ័យរបស់ខ្លួនបានទីណូទី យុវកត្រូវការប្រជាមកនឹងការដាក់តន្តកម្មរបស់រដ្ឋាភិបាលលោកវ៉ូឡូឌីមសេឡេសគីទៀតផងបើទោះជីបរោះនេះទីមិត្តភ័ក្ដិរបស់លោកពូទីនក៏ដោយនោះក្រុមអ្នកវិភាគនៃវិទ្យាស្ថានសិក្សាសិង្គ្រាមរបស់សារដ្ឋអាមេរិកបានបញ្ជាក់ដូចនេះចំណាយឲ្យប្រភពចារកម្មរបស់អង់គ្លេសដល់វិញហើយនឹងថាអ្វីដែលបរោះនេះប្រជាមកនឹងការបដិសិទ្ធរបស់ខ្លួនទី1បរោះនេះមានការพูดកោះដាក់ថាបាក់មុតនឹងធ្លាក់នៅក្នុងដៃរបស់ខ្លួនទៅហើយនោះហើយថា ដែលត្រូវដល់បាយជាមកដល់ពេលនេះបាក់មូតនៅតែតបរបស់លោក រលជោពំរួយនោះទីនៅតែក្រឡឹងបាក់មូតនៅឡៅនោះទីហើយប្រែខ្លះរលជោក្នុងបាក់មូតក្នុងកម្រិតទួចបំផាត់មួយវិញទៀតប្រោះនេះនៅពេលដែររលជោពំរួយដោយសន្តិការវិយខ្ទប់របស់កងតពអ៊ុយក្រែននោះបៃចេះដាក់កំហុសថាបណ្ដាលដោយមកពីការគុកគងក្របរំសើវពីក្រសួងកាពីជាតិមកអោយកងតពរបស់โลกពំគ្រប់គ្រាន់និងពំតនពេលវេលាធ្វើអោយតពរបស់โลกពិបាកក្នុងការប្រើប្រាស់វិយប្រហារទៅលើ គីនិប្រទីអ៊ុយក្រែនតែបណ្ដោះលោកបានមួយជាក បានអួតអាងថាទីតាំងដែលកងទ័ពរបស់លោកតែងតែរុលទៅមុខហើយឈ្នះទៀតនោះគឺមានតែកងទ័ពរបស់លោកនោះទេរីឯកងទ័ពរបស់ក្រសួងការបរទេសរុស្ស៊ីបានត្រឹមតែឈរមើលជាជំនះរបស់កងទ័ពលោកតែប៉ុណ្ណោះការអួតអាងនេះហើយដែលបាតុគិចដល់អារម្មណ៍របស់ពួកអដាមស្នេៃមួយចំនួនរបស់រុស្ស៊ីដែលដឹកនាំការប្រយុទ្ធនៅលើសមរភូមិនៃប្រទេសអ៊ុយក្រែនមួយវិញទៀតអ្វីដែលធ្វើឲ្យមានការប្រឆានឹងបាតុគិចនេះរវាងលោក Brigoz នគរសួងការពីជាតិរុស្ស៊ីឬក៏អត្តមស្ន័យរបស់រុស្ស៊ីនោះវាការតឡើងទៅតឹមនឹងការដែលប្រុសនេះត្រូវគេរេរកថាមានផែនការចង់ផ្តួលរំលំលូប៊ូទីនទៀតផងការពិតរឿងមួយដែលបែកធ្លាយនោះ គឺក្រុមディเฮនស៊ីឈ្នួលរបស់លោកប៊្រីកូស៊ីនីវីនៅបាក់មុតមិនមែនវីត្រឹមមួយខែចុងគ្រឿងនេះទីគឺវីយកបាក់មុតនេះគឺតាំងពីខែកក្កដាឆ្នាំ2022មកនោះគឺវីយកมันបាននោះទីរហូតដល់ស្លាប់តបរបស់ខ្លួនគឺរហូតប្រកណាលនៃចំនួនតែកមាន80000នាក់ឯណោះឥឡូវនេះប្រុសទីស្នើសមរើសតបចូលទៅអង្គភិបាលរបស់លោកបន្ថែមទីតៃភីកេរូស៊ី มันตวนយល់ព្រមនឹងទីក្រុមទីហានស៊ីឆ្លួររបស់លោក بری โกซินីมันແມ່ນមានតែសេចក្តីចិត្តរុស្ស៊ីនោះទីមានចិត្តសាស្ដដូចតែទៀតក៏លោកទទួលយកផងដែរឲ្យតែជះប្រប្រាស់អាវុធនិងស្ម័គ្រចិត្តចូលកាន់អាវុធប្រយុទ្ធនៅលើសមរភូមិហើយទទួលបានប្រខែឬប្រឧបធម្មរហូតដល់ទៅ3000 ឬក៏4000ដុល្លារទៀតផងអាស្រ័យទៅលើប ابط ពិសោតរបស់ពូកីក្រុមរបស់លោកビルゴジ ਨੀ ពេលខ្លះក៏មានមកពីប្រទេសឥរ៉ង់ប្រទេសលីប៊ីប្រទេសយេម៉ែនដែលស័ក្តិសិងជាក្រុមមានឈ្មោះប្រព្រឹត្តអំពើភេរវកម្មយោងតាមប្រពន្ធរបស់ចារកម្មអង់គ្លេសនៅតែបញ្ជាក់ថាមកដល់ពេលនេះបាក់មុតនៅតែថត់នៅក្នុងការប្រយុទ្ធគ្នាយ៉ាងសម្បើមនៅលើន uti គណៈដែរ ជាជា ichloro バル وبرிக ូស៊ីនចូលជ្រម្រៅក្នុងបាក់មូតនោះបានតិចតួចតែប៉ុណ្ណោះហើយបើ برிக ូស៊ីនដឹកនាំតបប្រយុទ្ធរបស់លោកបាក់តបឬក៏มันអាចយកឈ្នះសង្គ្រាមបាននៅប្រហែលថ្ងៃនេះវាពិតណាស់មាននឹងអាចត្រូវកងទ័ពអ៊ុ كر ែនរុញចេញពីទីនោះតែម្ដងហើយ برிக ូស៊ីននៅពេលនោះកាន់តែអស់ជំនឿទុកចិត្តពីក្រុមអ្នកនយោបាយនៅវិមានក្រមឡាក់នឹងមី តបរបស់រុស្ស៊ីទៀតផងហើយចង់មិនចង់លោកបេលរុស្ស៊ីនេះនឹងត្រូវដកសិទ្ធិឡើងឲ្យកាន់ឬគ្រប់គ្រងក្រុមទាហានស៊ីឈ្លូននេះប៉ុន្តែអ្នកវិភាគនៃក្រុមអ្នកសិក្សាសង្គ្រាមមើលឃើញថាបាទលោកព្រីគូស៊ីនត្រូវបានដកសិទ្ធិមិនអោយជាអ្នកដឹកនាំក្រុមទាហានស៊ីឈ្លូននេះគឺជាការបដិសេធកិច្ចសន្យារវាងទីក្រុងមូស្គូនិងក្រុមទាហានស៊ីឈ្លូននេះមានន័យថាក្រុមទាហានស៊ីឈ្លូននេះអាចនៅ រ si ៉ tai, ូមលីចៅគេបានចាប់បានថាចាប់តាំងពីខែមីនាមកក្នុងព្រឹត្តិការណ៍ស៊ីឆ្នាំនេះរបស់លោក브ริโกស៊ីនតែតៃពង្រីកសមរភូមដើម្បីវាយកទៅអ៊ុយក្រែនដោយពេលខ្លះពង្រីកសមរភូមប៉ះចំសមរភូមរបស់កងទ័ពរុស្ស៊ីទៀតផងហើយពេលខ្លះនាំទៅរកការចាញ់ទបអ៊ុយក្រែនទៀតផងគឺការរត់ចោលសមរភូមដូចជានៅសមរភូមវ៉ូលីនដាជាដើមមានការសាកកាគ្នារវាងតបរបស់លោក នឹងតបក្រសួងកាភីយ៉ារុស្ស៊ីដែលទីបំផត់ត្រូវកងតោកវ៉េក្រែនរញច្រានចេញពីវ៉ូលីនដាដូចដូចនេះហើយផ្ទុះឲ្យមានចំនួននៅពីនោះដែលចောက်គ្នាទៅវិញទៅមកអំពីបរាជ័យនៅវ៉ូលីនដាប៉ុន្តែយ៉ាងឲ្យណាស់លោក بری កូស៊ីនអាចថាតើរបស់โลกឈ្នះនៅក្នុងសង្គ្រាមមួយនៅក្នុងសមរភូមិមួយដ៏ធំគឺនៅសូលីនដានៅក្នុងតំបន់ នេះខេតដូនយ៉ែកផងដែរគឺដូចแบกมូតប៉ុន្តែលើនេះតាមដំណឹងមកថាការឈលជើងរបស់ក្រុមទាហានរបស់លោកនៅសូលីដានូកំពុងតែរំកើបបានប្រហារនឹងវិបោកយ៉ាងខ្លាំងពីសំណាក់กองទัพ Ukraine Ukraine បាញ់បំលំធំយ៉ាងចិញ្ជ្រុំចូលទៅសូលីដានូហើយពេលនេះកំពុងតែប្រយុទ្ធគ្នាតាមដំណឹងមកថា Ukraine អាចនឹងយកសូលីដាវិញនៅប្រហែលថ្ងៃខំុកតិតនេះដូចនេះក្រុមទាហានស៊ីឈ្នួលរបស់លោក Prikuzi នេះ កម្ពុជាស្ថិតនៅក្នុងភាពតន្លច្របមិនដឹងថាតើត្រូវបញ្ជូនកម្លាំងទៅទប់ទល់នៅសូលីដាឬក៏ត្រូវក្រាញ់ណានៀលនៅបាក់មូតហើយវាអាចដកទ័ពរបស់ខ្លួនឬក៏ត្រូវទប់អ៊ុយក្រែនដឹងពីបាក់មូតផងនិងសូលីដាផងគឺនៅពេលជាមួយគ្នានេះអ្នកជំនាញផ្នែកសិក្សាសង្គ្រាមរបស់អាមេរិកបន្តថាទាំងរដ្ឋមន្ត្រីការពីជាតិរុស្ស៊ីស៊ីវស៊ីស្គូនិងអគ្គមេបញ្ជាការកងទ័ពយេរ៉ាស៊ីម៉ាវកំពុងតែរົບមជ្ឈបាយ ដែល3ស្នើឲ្យលោកពូទីនដកសិទ្ធិលោកវីរិកូស៊ីនមិនអោយដឹកនាំ ការប្រយុទ្ធនៅភ ieck ខាងការអន្តរជាតិទៀតនោះទីគេថាការដែលលោក Grigozin មានឥទ្ធិពលនោះដោយសារតែលោកឈ្នះសង្គ្រាមនៅ Solida ឥឡូវនេះ Solinda កំពុងប្រជុំមុខនឹងការវាយបោកយកបានវិញទៅកងទ័ពអ៊ុយក្រែននៅខណៈ Bagmut มันច្បាស់ថាតបរបស់លោក Grigozin អាចវាយយកបាននៅប្រហែលថ្ងៃទី7ទៀតនោះទីក្រមអ្នកវិភាគនៃក្រមសិក្សាសង្គ្រាមនេះមើលឃើញថានៅ Bagmut ដែលធ្វើឲ្យតបនៃក្រមរបស់លោក Grigozin រុស្ស៊ីចុពម្រុជនោះវាមានកត្តាច្រើនយ៉ាងទី1ដោយសារតែអ៊ុយក្រែនបង្ករងទ័ពរបស់ខ្លួនបានឡើងវិញជាមួយនឹងការជួយអន្តរាគមន៍ដោយទ័ពពិសេសរបស់អ៊ុយក្រែនទី2អ៊ុយក្រែនអស់កំភ្លើងធំមកដល់តំបន់នេះទប់ស្កាត់បាននីកាវីខ្លាំងរបស់ ពូទីហានឈីឈរនោះប៉ុន្តែចំណុចមួយទៀតនោះគឺมันខុសពីលោកព្រីគូស៊ីនអាអាំងថាការចោទសោកកម្លាំងទ័ពរបស់លោកដីសាតែការបញ្ជូនក្របរំសើពីក្រសួងការបរទេសរបស់រុស្ស៊ីមកមិនទាន់ហើយទុកឱកាសឲ្យអ៊ុយក្រែនវាយសន្ទប់មកលើកងទ័ពរបស់លោកដែលនាំឲ្យកងទ័ពរបស់លោកពេលខ្លះរលចុះពុំចេះនៅខ្សែត្រាមរបស់កងទ័ពអ៊ុយក្រែននោះទីឥឡូវនេះអ៊ុយក្រែន ប្រកាសរួចស្រេចឲ្យថានឹងការពី backmud ឲ្យបាននៅក្នុងកិច្ចប្រជុំមួយនាយកដ្ឋានបញ្ជាការជាន់ខ្ពស់ទាំងអស់របស់អ៊ុយក្រែនលោក Volodymyr Zelensky បានស្នើទៅមេតបរបស់លោកទាំងអស់ឲ្យការពី backmud ឲ្យបានហើយថារងចាំស្ថានភាពជុំគ្រោយដែលអ៊ុយក្រែនទទួលបានយុទ្ធក្រុស Leopard របស់ពួកបចាំប្រទេសគឺយុទ្ធក្រុសនោះហើយដែលដេញតបរុស្ស៊ីចេញពី backmud បន្តែករំណិយវិភាកនៅតែមើលឃើញថាភាពឈ្នះជ័យនៅ backmud តំណងនឹងប្រ